កម្ពុជាបុត្រផ្អែកលើបញ្ញាចរិយាធម៌និងសាមគ្គីភាពដែលជាគុណធម៌គឺសេចក្តីល្អដែលមនុស្សគ្រប់រូបគួរមាននៅក្នុងខ្លួនលក្ខកណាមនុស្សប្រកាន់ខ្ជាប់នៅប្រការទាំង3នេះបានសង្គមមនុស្សនឹងរស់នៅប្រកបដោយសុខសន្តិភាពនិងកិច្ចអភិវឌ្ឍជានិរន្តរ៍